ចាសួស្តីបងប្អូននេះជាមុខម្ហូបមួយគេហៅថា oyster បំពងជាមួយកំទេចនំប៉័ងយើងត្រូវការ oyster ស្រស់ហើយម្សៅលាយនេះត្រូវការម្សៅខ្សាយម្សៅពោតម្សៅលាយនំអំបិលប៊ីចេងហើយនិងម្រេចសចាយើងលាយឲ្យសព្វទៅបន្ទាប់មកយើងយកខ្លះទៅដាក់នៅក្នុងចានមួយឡែកហើយកំទេចនំប៉័ងម៉ាក់ជប៉ុនខ្ញុំចូលចិត្តប្រើម៉ាក់នឹងឯងពីព្រោះម៉ាក់នឹងវាល្អបងប្អូនវាពណ៌សមិនពណ៌លឿងទេហើយយើងត្រូវការទឹកត្រជាក់សុទ្ធចាតិចតួចទៅដើម្បីយើងយកមកលាយម្សៅហ្នឹងពងមាន់យកតែលឿងទេហើយនឹងម្រេចពណ៌សយើងយកពងមាន់មកលាយជាមួយម្សៅហ្នឹងចាលាយឲ្យសព្វទៅបន្ទាប់មកយើងចាក់ទឹកម្ដងបន្តិចម្ដងបន្តិចណាបងប្អូនកុំចាក់ទឹកទាំងអស់ពីព្រោះយើងអត់តន់ចេះស្មានណាចាយើងកូរទៅយើងវឹកវាឲ្យសព្វទៅមើលឃើញថាល្មមហើយវាបានហើយកុំឲ្យរាវពេកឬមួយកុំឲ្យខាប់ពេកឲ្យល្មមទៅដើម្បីយើងជ្រលក់oyster ហ្នឹងវានៅមានជាតិម្សៅនៅក្នុងហ្នឹងណាចាហើយបន្ទាប់មកយើងដាក់ម្រេចសបន្តិចទៅហើយយើងយកខ្ទះមួយដាក់ខ្លាញ់សម្រាប់បំពងនេះបន្ទាប់មកយើងយក oyster ហ្នឹងទៅប្រឡាក់ជាមួយម្សៅស្ងួតដែលយើងយកទុកម្លែកមុនហ្នឹងបងប្អូនបន្ទាប់មកទៀតយកទៅជ្រលក់ជាមួយទឹកម្សៅហ្នឹងហើយបន្ទាប់មកមួយទៀតយើងត្រូវត្រឡប់ oyster ហ្នឹងនៅលើកំទេចនំប៉័ងចាហើយយើងដាក់បំពងទៅតែកុំបំពងច្រើនពេកបំពងច្រើនពេកបណ្ដាលឲ្យខ្លាញ់យើងហ្នឹងវាកម្ដៅវាចុះបងប្អូនវាយើងដល់ពេលយើងបំពងទៅវាអត់ល្អវាអត់ឆ្អិនស្មើគ្នាណាចាហើយទឹកជ្រលក់ខ្ញុំនេះក៏មិនប្លែកណាស់ណាដែរបងប្អូនមានតែម្ទេសស្រស់ខ្ទឹមសទឹកក្រូចឆ្មាទឹកត្រីស្ករសហើយបើសិនណាបងប្អូនចូលចិត្តប៊ីចេងក៏ដាក់បន្តិចទៅអត់មានអីប្លែកទេបងប្អូនចំពោះបងប្អូនណាដែលធ្លាប់បានទស្សនាវីដេអូខ្ញុំពីមុនមកភាគច្រើនខ្ញុំធ្វើទឹកជ្រលក់គ្រឿងសមុទ្រតែរបៀបហ្នឹងបងប្អូនចាអត់មានប្លែកទេហើយបងប្អូនអាមេរិកាំងវិញគាត់ចូលចិត្តញ៉ាំជាមួយទឹកមេយ៉ាណេសហើយទឹកម្ទេសបន្តិចទៅដាក់ក្រូចឆ្មាគាត់ធ្វើរបៀបអញ្ចឹងវិញហើយខ្ញុំក៏មិនសូវជាចូលចិត្តម្ហូបអាមេរិកាំងណាដែរបងប្អូនដល់តែពេលខ្ញុំតល់ណាបងខ្ញុំញ៉ាំហើយ oyster នេះខ្ញុំអត់ដឹងថាភាសាខ្មែរគេហៅអីឲ្យចំទេណាចំពោះខ្ញុំវិញខ្ញុំហៅថាខ្យងសមុទ្រហើយបងប្អូនឧស្សាហ៍ឃើញខ្ញុំធ្វើ oyster នេះច្រើនដងហ្នឹងដោយសារតែគ្រួសារខ្ញុំហ្នឹងគាត់ឧស្សាហ៍យកមកពីកន្លែងធ្វើការរបស់គាត់ណាបងប្អូនហើយគាត់ប្រកបមុខរបររកស៊ីរបស់គាត់ហ្នឹងខាងនេសាទដូច្នេះហើយបងប្អូនឧស្សាហ៍ឃើញខ្ញុំធ្វើ oyster នេះច្រើនដងដោយសារតែគាត់យកមកពីកន្លែងធ្វើការអញ្ចឹងទៅហើយខ្ញុំក៏ច្នៃធ្វើជាម្ហូបឲ្យគាត់ចាហើយម្ហូបនេះចូលជាអាហារសម្រន់ណាបងប្អូនហើយខ្ញុំក៏មិនដែលឃើញគេញ៉ាំជាមួយបាយដែរចាហើយភាគច្រើនណានៅខាងខ្ញុំ state ដែលខ្ញុំនៅនេះគេ order as appetizer ហើយគេយកមកញ៉ាំជួបជុំគ្នាមិត្តភ័ក្តិដែលជួបជុំគ្នាហ្នឹងគេញ៉ាំទទេអញ្ចឹងហើយគេក៏ញ៉ាំបៀស្រាអញ្ចឹងទៅណាបងប្អូននិយាយលេងចាម្ហូបនេះគេចូលអាហារសម្រន់ហើយចាហើយខ្ញុំសូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនាងខ្ញុំនេះហើយសូមកុំភ្លេចចុច Subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីទៀតសូមអរគុណ